ទូកាចាប់អារម្មណ៍កូនត្រីតារាសម្ដែងសឿសុធារានៅក្មេងពិតតែចេះលេងហ្គីតាចម្រៀងនិងមានសម្លេងពីរោះខ្លាំងណាស់បញ្ចេញឪពុកម្ដាយរបស់ពួកគេនោះឡើយគណៈពេលនេះមហាជនជាច្រើនកំពុងតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងលើវីដេអូឃ្លីបមួយរបស់កូនត្រីតារាសម្ដែងសឿសុធារាក្រោយក្មេងស្រីរូបនេះអាចលេងហ្គីតាច្រៀងបានយ៉ាងល្អមិនចាញ់ឪពុករបស់គេនោះទេ យ៉ាងណាមិញអ្នកនាងសឿសុធារាគឺជាអតីតភរិយាតារាចម្រៀងលោកសាពូនមេត្តាអ្នកទាំងពីរនាក់បានកសាងគ្រួសាររស់នៅជាមួយគ្នាអរយៈពេលជាច្រើនឆ្នាំមកហើយតែទោះជាយ៉ាងណាក៏គេដឹងដែរថានៅក្នុងឆ្នាំ2022នេះអ្នកទាំងពីរបានប្រកាសឡើងគ្នាហើយដោយបានសល់ទុកនៅចំណងដៃកូនប្រុសកូនស្រីចំនួន2នាក់ផងដែរ ដោយឡែកបើក្រឡេកមកមើលទេពកោសលរបស់កូនស្រីច្បងតារាសម្ដែងអ្នកនាងសឿសុធារាវិញពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់ក្មេងស្រីម្នាក់នេះធ្វើត្បិតតែនៅក្មេងក៏ប៉ិតមែនតានាងមានដងសិល្បៈតាំងពីកំណើតកាត់តាមឪពុកម្ដាយរបស់នាងតែម្ដងហើយថ្មីៗនេះគេបានឃើញវីដេអូឃ្លីបមួយដែលអ្នកនាងសឿសុធារាបានអង្គុយច្រៀងលេងជាមួយនឹងកូនស្រីរបស់ខ្លួន ហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺកូនស្រីតារាសម្ដែងរូបនេះអាចលេងហ្គីតាឲ្យម្ដាយច្រៀងបានយ៉ាងល្អនិងមិនចាញ់ឪពុករបស់គេនោះទេមិនត្រឹមតែប៉ុណ្ណោះក្មេងស្រីម្នាក់នេះថែមទាំងលើកយកបទចម្រៀងរបស់លោកឪពុកខ្លួនមួយបទមានចំណងជើងថាដើម្បីអ្វីទៅអូនមកច្រៀងផងនិងលេងហ្គីតាផងដែលស្ដាប់មើលទៅពិតជាពិរោះខ្លាំងណាស់ក្រោយបានឃើញកូនស្រីតារាសម្ដែងអ្នកនាងសឿសុធារាបញ្ចេញទេពកោសល ដល់គូឲ្យភ្ញាក់ផ្អើកបែបនេះធ្វើឲ្យមហាជនលន់មតសាគ្រប់គ្នាថាសូមម្ចាស់ផលិតកម្មមេត្តាផ្ដល់ឱកាសឲ្យកូនគាត់បានច្រៀងដើម្បីបានថវិកាជួយដំម្ដាយនិងឲ្យម្ដាយឆាប់ជាពីជំងឺដើម្បីឲ្យគាត់បានរកលុយទិញផ្ទះឲ្យកូនបាននៅស្រួលមានសមត្ថភាពអាចលេងហ្គីតាច្រៀងបបពីរោះសូមជួយគាត់ផងមើលម្ដងណាក៏ទុកទឹកភ្នែកមិនបានដែរទាំងម្ដាយទាំងកូន ក្មួយស្រីពិតជាមានសមត្ថភាពដោយឪពុករបស់ក្មួយអញ្ចឹងពូសង្ឃឹមថាថ្ងៃណាក្មួយស្រីនឹងក្លាយជាតារាចម្រៀងក្មួយស្រីម្នាក់នឹងគួរឲ្យស្រឡាញ់ណាគួរតែមានវាសនាល្អជូនពរឲ្យក្មួយជួបសំណាងល្អព្រមទាំងមានអ្នកខមមិនជាច្រើនដែលមិនអាចយកមកជម្រាបជូនអស់បាន